ឧត្តមឆាងដែលបានប្រធានសាជីវកម្មសាព័ត៌មានមេជីយងនិងស្ថាបនិកនៃវេទិកាចំណេះដឹងពិភពលោកឯកឧត្តមលោកជំទាវលោកលោកស្រីភៀមកិត្តិយសទាំងអស់ជាទីមេត្រីជាបាទខ្ញុំសូមចូលរួមអបអរសាទរដល់ចំណេះនៃវេទិកានៃការបង្កើតវេទិកាដ៏មានសារៈសំខាន់នេះក្រោមការដឹកនាំប្រកបដោយបញ្ញាញាតិរបស់ស្ថាបនិកមនុស្សឆាងដេវ៉ាន់ដែលជាវេទិកាដែលវេទិកានេះតែងតែប្រមូលក្រុមមេដឹកនាំនៃគំនិតនៅលើពិភពលោកទាំងក្នុងវិស័យរដ្ឋាភិបាលឯកជនសិក្សាធិការវិទ្យាសាស្ត្រដើម្បីពិភាក្សាលើបញ្ហាដែលកំពុងលេចឡើងថ្មីនិងបញ្ហាប្រឈមនានាដែលជះឥទ្ធិពលដល់ការអភិអភិបាលកិច្ចសកលក្នុងបរិបទនៃសន្តិភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពថ្ងៃនេះខ្ញុំមានសេចក្តីរីករាយចែករំលែកក្នុងវេទិកាដ៏ឧត្តមនេះលើប្រធានបទស្ដីពីមេគាឈ្មោះទៅកាន់សន្តិសុខនៅក្នុងអាស៊ានដែលកំពុងគិតថាវាមានសារៈសំខាន់ខណៈពេលដែលពិភពលោកកំពុងជួបប្រឈមនឹងនិន្នាការដែលជំរុញការបែកបាក់ការបែងចែកការរើសអើងការមិនឲ្យតម្លៃទៅលើគោលការណ៍ពហុទស្សនីយភាពនឹងបញ្ហាប្រឈមជាច្រើនដែលជះឥទ្ធិពលដល់សន្តិសុខសន្តិភាពសន្តិសុខនឹងអាចបង្កជាឧបទហេតុដល់ការអភិវឌ្ឍប្រកបដោយចីរភាពកម្ពុជាបានសម្លឹងឃើញអាស៊ានជាយន្តការបហុភាគីនិយមកម្រិតតំបន់ដែលធ្វើការផ្អែកលើកុងសង់ស៊ីសមិនលោកដៃចូលកិច្ចការផ្ទៃក្នុងប្រទេសផងគ្នានឹងជាស្ថាប័នតំបន់ដែលមានដៃគូសហប្រតិបត្តិការដែលចំណោះចំណុចទាំងនេះគឺជាភាពទាក់ទាញខ្លាំងសម្រាប់នយោបាយការទូតរបស់កម្ពុជាដែលចង់ជំរុញការការពារសន្តិភាពនិងអធិបតេយ្យជាតិផងនិងចង់ស្វែងរកច្រកទ្វារទៅកាន់ពិភពលោកឲ្យកាន់តែទូលំទូលាយសម្រាប់កិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍសេដ្ឋកិច្ចរបស់កម្ពុជាផងចូលលើទស្សនៈបែបនេះខ្លួនខ្ញុំតល់បានដឹកនាំកម្ពុជាចូលជាសមាជិកអាស៊ាននៅក្នុងឆ្នាំ1999ហើយ3ឆ្នាំបន្ទាប់កម្ពុជាបានស្ម័គ្រចិត្តទទួលធ្វើជាប្រធានបដូវវេទអាស៊ានទោះបីជាយើងមានបញ្ហាប្រឈមជាច្រើនទាក់ទងនឹងធនធាននិងសមត្ថភាពស្ថាប័នយ៉ាងណាក៏ដោយក្រោមការដឹកនាំរបស់ខ្ញុំកម្ពុជាបានបំពេញតួនាទីជាប្រធានអាស៊ានបដូវវេនចំនួន3លើកថ្ងៃនេះខ្ញុំចង់ចែករំលែកនៅរបៀបនៅមេរៀនមួយចំនួនតកតងនឹងអ្វីដែលអាស៊ានបាននឹងកំពុងធ្វើនៅក្នុងបេសកកម្មរួមរបស់យើងនៅក្នុងការជំរុញការការពារសុខសន្តិភាពនិងការជំរុញវិបលភាពសម្រាប់តំបន់ក្នុងកលសា
តែយើងបានជួបប្រទះនៅបញ្ហាប្រឈមរាប់មិនអស់រយៈពេលជិត6ទសវត្សរ៍កន្លងមកនេះខ្ញុំចង់បែងចែកបទបង្ហាញរបស់ខ្ញុំជា2ផ្នែកផ្នែកទី1តកតងនឹងសន្តិសហវិជ្ជមានដែលពាក់ព័ន្ធនឹងសំណួរតើអាស៊ានមានរូបមន្តអ្វីដើម្បីរក្សានិងជំរុញសន្តិសហវិជ្ជមានរយៈពេល60ឆ្នាំតាមព្យាករណ៍បន្តិចទេដែលថាអង្គការតំបន់មួយនេះនឹងអាចទទួលជោគជ័យដោយសារភាពខុសគ្នាកាន់រវាងប្រទេសសមាជិកទាំងផ្នែកប្រព័ន្ធដឹកនាំនយោបាយសេដ្ឋកិច្ចជាតិសាសន៍វប្បធម៌និងភាសាជាដើមប៉ុន្តែអាស៊ានមិនបានចុះហន់ថយនោះទេគឺមានតែរឹតមាំខ្លាំងឡើងហើយប្រទេសជាច្រើនចង់បានធ្វើជាដៃគូរបស់អាស៊ានចង់ប្រើប្រាស់វេទិកាជាទីតតដែលដឹកនាំអាស៊ានពួកគេទទួលស្គាល់ថាភាពចាំបាច់នៃវេទិកាអាស៊ានមជ្ឈភាពអាស៊ាននិងអំណាចកោះប្រជុំរបស់អាស៊ានដែលមានឥទ្ធិពលប្រមូលផ្ដុំគ្រប់តួអង្គសំខាន់សំខាន់នៅក្នុងពិភពលោកជាក់ស្ដែងកន្លងមកនេះមានប្រទេសចំនួន54ប្រទេសដែលបានក្លាយទៅជាភាគីសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការនៅក្នុងតំបន់អាស៊ីអាគ្នេយ៍និងមានអង្គទូតស្ថានតំណាងប្រចាំអាស៊ានចំនួន95ប្រទេសសន្តិសហវិជ្ជមានទាំងទីក្នុងអាស៊ានក្រីទាំងទូអង្គខាងក្រៅក្រីអាចកើតមានឡើងដោយសារតែអាស៊ានតែងប្រកាន់ជាប់នៅគោលការណ៍សំខាន់សំខាន់ដែលមានចែងនៅក្នុងធម្មនុញ្ញអាស៊ានដែលគោលការណ៍ច្រើនសុទ្ធតែមានចែងនៅក្នុងធម្មនុញ្ញរបស់អង្គការសហប្រជាជាតិផងដែរសម្រាប់ផ្ទៃក្នុងអាស៊ានយើងអាចរក្សាសាមគ្គីភាពផ្ទៃក្នុងបានស្ថិតរមួតដោយសារតែគោលការណ៍សំខាន់ពីរគឺការសម្រេចដោយកុងសង្ស៊ីសនិងការជ្រៀតជ្រែកតែខុសសុទ្ធតែមានសិទ្ធិស្មើស្មើគ្នាមិនថាតូចឬធំមានឬក្រហើយទាំងអស់គ្នាមានលទ្ធភាពពេញលេញក្នុងការចូលរួមចំណែកកសាងសហគមន៍មួយដែលបម្រើប្រយោជន៍ឲ្យគ្នាទៅវិញទៅមកតាមគោលការណ៍មិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងបានអនុញ្ញាតឲ្យប្រទេសសមាជិកទី1ជ្រើសរើសមេធាវីដឹកនាំប្រទេសនិងអភិវឌ្ឍសេដ្ឋកិច្ចស្របទៅតាមទិដ្ឋភាពនិងតម្រូវការជាក់ស្ដែងនៃរបបខ្លួនជាមួយទូហំខាងក្រៅគោលការណ៍សំខាន់របស់អាស៊ានគឺគោលការណ៍អភិវឌ្ឍការដោះស្រាយបញ្ហាដោយសន្តិវិធីការសន្តិនិកនិងការជំរុញកិច្ចសហប្រតិបត្តិការដោយផ្ដោតលើការកសាងមិត្តភាពនិងភាពជាដៃគូជាមួយបណ្ដាគ្រប់ភាគីទាំងអស់អាស៊ានមិនបានជ្រើសរើសភាគីណាមួយហើយចោលភាគីណាមួយនោះឡើយប៉ុន្តែបានធ្វើជាមិត្តដែលអាចជឿជាក់និងពឹងពាក់
បានសម្រាប់ដៃគូទាំងអស់ទាំងក្នុងនិងក្រៅតំបន់ដោយសារគោលការណ៍នេះហើយបានស្នើចូលជាភាគីសន្ធិសញ្ញាមិត្តភាពនិងសហប្រតិបត្តិការនៅអាស៊ីអាគ្នេយ៍ចំណែកឯប្រទេសដែលជាដៃគូផ្លូវការក៏តែងបានស្នើសុំដំឡើងកម្រិតនៃកិច្ចសហប្រតិបត្តិការឲ្យកាន់មានខ្លឹមសារយុទ្ធសាស្ត្របន្ថែមទៀតអាស៊ានតែងតែប្រកាសជាភាពរបស់ខ្លួនហើយយន្តការដែលដឹកនាំដោយអាស៊ានបានផ្ដល់លទ្ធភាពឲ្យអង្គការក្រៅតំបន់របស់យើងអាចកោះប្រជុំជាពិសេសកិច្ចប្រជុំកំពូលអាស៊ីបូព៌ានិងវេទិកាតំបន់អាស៊ានតែមានការចូលរួមពីសំណាក់ថ្នាក់ដឹកនាំពីបណ្ដាប្រទេសដៃគូជាច្រើនរួមទាំងមហាអំណាចផងដែរដើម្បីផ្លាស់ប្ដូរយោបល់និងស្វែងរកដំណោះស្រាយសម្រាប់ឆ្លើយតបទៅនឹងបញ្ហាប្រឈមដែលជាកង្វល់និងជាប្រយោជន៍រួមលើសពីនេះយន្តការរបស់អាស៊ានក៏បានចូលរួមចំណែកយ៉ាងសន្ធឹកសន្ធាប់ដល់ការកាត់បន្ថយភាពតានតឹងភាពបន្តុកចិត្តគ្នានិងការខ្វែងគំនិតគ្នារវាងទូអង្គសំខាន់ៗដែលអាចធ្វើឲ្យប៉ះពាល់ដល់សន្តិភាពនិងសន្តិសុខជារួមសម្រាប់អាស៊ានសន្តិភាពនិងស្ថិរភាពគឺជាមូលដ្ឋានសម្រាប់អ្វីៗគ្រប់យ៉ាងអាស៊ានតែងតែមានភាពបរិសកម្មក្នុងជំរុញជាស្ដែងបានរួមចំណែកយ៉ាងសំខាន់ពីប្រទេសសមាជិកអាស៊ានដូចជាឥណ្ឌូនេស៊ីនិងថៃតាំងពីពេលដែលកម្ពុជាចូលជាសមាជិកអាស៊ានមកម្ល៉េះនៅពេលដែលមីយ៉ាន់ម៉ាមានបញ្ហាផ្ទៃក្នុងនិងអសន្តិសុខដែលអាចប៉ះពាល់ដល់ស្ថិរភាពក្នុងតំបន់និងបង្កឲ្យមានវិបត្តិមនុស្សធម៌ឆ្លងដែរអាស៊ានក៏មានយន្តការផ្ទាល់ខ្លួនដើម្បីជួយមីយ៉ាន់ម៉ាទៅរកភាពប្រក្រតីភាពឡើងវិញទន្ទឹមនឹងការគោរពភាពម្ចាស់របស់មីយ៉ាន់ម៉ាទៅនយោបាយផ្ទៃក្នុងរបស់ខ្លួនប្រទេសដែលកំពុងខ្វែងគំនិតគ្នាយ៉ាងតានតឹងយ៉ាងណាក៏ដោយក៏នៅតែឆ្លៀតប្រើវេទិការបស់អាស៊ានដើម្បីបញ្ជាក់ជំហររបស់គេឯកលើការសន្តិភាពកម្មប្រជានៃការសន្តិភាពនិងកិច្ចការប្រព័ន្ធការដែលបង្កើនការជួយជាក់គ្នាប៉ុន្តែអាស៊ានមិនគ្រប់គ្រងឯកភាពគ្នាដើម្បីតតាំងនិងភាគីតាមួយឡើយគឺមិនមានបង្កើតជាសម្ព័ន្ធមិត្តយោធារវាងប្រទេសសមាជិកនិងជាមួយមហាអំណាចណាមួយដើម្បីតតាំងជាមួយមហាអំណាចណាមួយនោះដែរភាពសកម្មរបស់នៅនឹងស្ថិរភាពនិងឆន្ទៈដ៏ស្មោះត្រង់របស់អាស៊ាននៅក្នុងការរក្សាសន្តិភាពអន្តរជាតិដែលផ្អែកលើ
រក្សាអភិក្រិតភាពនិងការជំរុញសន្តិភាពនិងពិគ្រោះយោបល់ដើម្បីដោះស្រាយការខ្វែងគំនិតគ្នាគឺសុទ្ធតែជាមូលដ្ឋានគន្លឹះនៃទំនុកចិត្តដែលប្រទេសដៃគូមានទៅលើអាស៊ានហើយកត្តាទាំងនេះធ្វើឲ្យចូលរួមដោយប្រសិទ្ធភាពនៅក្នុងការជំរុញការដោះស្រាយបញ្ហាសន្តិសុខនិងបញ្ហាប្រឈមតំបន់និងសកលរីរីតាមយន្តការពហុភាគីនិយមដែលដឹកនាំដោយអាស៊ានឥឡូវខ្ញុំសូមចូលដល់ផ្នែកទី2ស្ដីពីការជំរុញវិបលភាពនៅពេលអាស៊ានបង្កើតដំបូងនៅឆ្នាំ1960ទូតតែទាំងអស់សុទ្ធតែជាប្រទេសដែលទើបបានទទួលឯករាជ្យពីអាណានិគមនិយមនៅពេលដែលអាស៊ានបញ្ចូលសមាជិកបន្ថែមដែលមានកម្ពុជាឡាវម៉ាយ៉ាម៉ានិងវៀតណាមក៏មានទស្សនៈមួយចំនួនដែលបង្ហាញពីទុតិយភូមិថាការបញ្ចូលសមាជិកទាំងនេះបានធ្វើឲ្យសេដ្ឋកិច្ចនិងសមរណកម្មប៉ុន្តែជាក់ស្ដែងសេដ្ឋកិច្ចរបស់អាស៊ានទាំងមូលពីដៃគូនិងវិនិយោគពីខាងក្រៅមកកាន់អាស៊ានពុំមានថមថយនោះទេគឺមានតែការកើនឡើងជាលំដាប់ពីមួយឆ្នាំទៅមួយឆ្នាំទោះបីពេលខ្លះនៅក្នុងបរិបទសកលបានជួបប្រទះនឹងការធ្លាក់ចុះសេដ្ឋកិច្ចយ៉ាងណាក៏ដោយពីតំបន់ដែលរត់តាមការអភិវឌ្ឍទៅជាតំបន់ដែលចូលរួមជួយដឹកនាំកំណើនសេដ្ឋកិច្ចតំបន់និងសកលអាស៊ានបានក្លាយទៅជាមហាអំណាចសេដ្ឋកិច្ចទី5នៅលើពិភពលោកដែលមានផលិតផលសរុបជាង3ត្រីលានអាមេរិកដុល្លារអាមេរិកដែលអំណាចចាយវាយធំជាមួយនឹងទីផ្សារដែលមានប្រជាជនលើសពី650លាននាក់ជាទីប្រជុំនៃរោងចក្រកម្មន្តសាកម្លាំងផលិតកម្មនិងខ្សែច្រវាក់គ្រប់គ្រងប្រតិកម្មណាញ់ពាណិជ្ជកម្មដ៏ធំទូលំទូលាយនៅទូទាំងពិភពលោកអាស៊ានបានប្រល់អធិភាពខ្ពស់បំផុតទៅដល់ការធ្វើសមរកម្មសេដ្ឋកិច្ចជាពិសេសការបង្កើតកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយដៃគូជាច្រើនដូចជាកូរ៉េចិនជប៉ុនអូស្ត្រាលីក៏និងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយតំបន់កម្មទាំងអស់នេះកម្ពុជាគាំទ្រជានិច្ចនៅប្រព័ន្ធពាណិជ្ជពហុភាគីដែលសេរីបើកចំហមានបរិយាបន្នយុត្តិធម៌និងតម្លាភាពដោយមានអង្គការពាណិជ្ជកម្មពិភពលោកជាស្នងអាស៊ានក៏បាននិងកំពុងគិតគូរស្វែងរកប្រភពកំណើនថ្មីដូចជាខ្សែច្រវាក់គុតគង់តំបន់កាន់តែប្រសើរការតបចប
វិទ្យាសាស្ត្របច្ចេកវិទ្យាដែលវត្តយើងបន្តសម្រេចបានមិនត្រឹមតែកំណើនសេដ្ឋកិច្ចពោះប៉ុណ្ណោះទេតែថែមទាំងមានធននិងមានជារបៀបកំណើនដែរអតិភិបទាំងអស់នេះត្រូវបានច្បាស់នៅក្នុងការរៀបចំចក្ខុវិស័យសហគមន៍អាស៊ានឆ្នាំ2045ក៏ដូចជាផែនការយុទ្ធសាស្ត្រនៃសសរស្តម្ភទាំង3របស់សហគមន៍អាស៊ានផងដែរអាស៊ានបានប្រកាន់ភ្ជាប់នូវគោលការណ៍បរិយាបន្ននៅក្នុងការកសាងសហគមន៍របស់ខ្លួនដោយផ្អែកលើប្រជាជននិងយកប្រជាជនជាស្នូលជាមួយនឹងចក្ខុវិស័យមិនទុកកន្លែងណាមួយឬប្រជាជនណាម្នាក់ចោលនោះទេដូច្នេះលើអតិភាពក្នុងការកសាងវិបុលភាពនៅក្នុងតំបន់អាស៊ានក៏បានខិតខំប្រឹងប្រែងក្នុងការបង្រួមកម្លាតនៅក្នុងប្រទេសសមាជិកនីមួយនិងមួយនិងរវាងប្រទេសសមាជិកព្រមទាំងតាមរយៈការអនុវត្តកំណត់ព្រួយក្រមសម្រាប់សមារណកម្មអាស៊ានជាដើមឯកឧត្តមលោកជំទាវអរលោកលោកស្រីខ្ញុំសង្ឃឹមថាបទបង្ហាញខាងលើរបស់ខ្ញុំនឹងចូលរួមចំណែកផ្ដល់ជាពុទ្ធិសម្រាប់សាធារណជននៅលើវេទិកាអន្តរជាតិដើម្បីឲ្យពួកគេបានស្គាល់និងយល់កាន់តែច្បាស់ពីអាស៊ាននិងពីសមិទ្ធផលក៏ដូចជាយុទ្ធរបស់អាស៊ានដែលយកសន្តិភាពស្ថិរភាពរបស់ធ្វើជាមូលដ្ឋានស្នូលដើម្បីជំរុញសមរណកម្មនៅវិបុលភាពសម្រាប់ប្រជាជនក្នុងតំបន់ជាទីបញ្ចប់ខ្ញុំសូមជូនពរវេទិកាចំណេះដឹងពិភពលោកនិងសូមជូនពរឯកឧត្តមលោកទាវលោកលោកស្រីសូមទទួលបាននៅសេរីសួស្តីជ័យមង្គលវិបុលសុខមហាប្រសើរនិងជោគជ័យក្នុងគ្រប់ភារកិច្ចសូមអរគុណ